បើក្បាលវីដេអូមកគឺរនោងស្រែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកស្លរនោងមកខ្ញុំដាក់ខ្លាញ់ដាក់ខ្ទឹមសចូលចាខ្ញុំយកវៃកកូសិនណាកកវាឲ្យរាងឡើងក្រហមបន្តិចអុយខ្ញុំដាក់សាច់របស់ខ្ញុំចូលចាគឺសាច់ដែលខ្ញុំចិញ្ច្រាំរួចហើយណាបងបងណាតែឲ្យខ្ញុំកូរវាបន្តិចមកទៅឲ្យខ្ញុំទុកមួយស្ទូបន្តិចទុកមួយស្ទុះសិនឲ្យសាច់ខ្ញុំវារាងឆ្អិនសិនណាចាតែខ្ញុំដាក់ស្ករដាក់ប៊ីចេងដាក់ទឹកត្រីចានេះឲ្យខ្ញុំកូរកូរទៀតមកលើសាច់ខ្ញុំរាងឆ្អិនហើយបងបងខ្ញុំដាក់បន្លែចូលបន្លែរនោងរបស់ខ្ញុំណាតែខ្ញុំកូរកូរចូលគ្នាមកអូយកូនតែមើលក៏តំណងដែរបងបងពិតស្គាល់ហើយមែនអត់ថាខ្ញុំធ្វើម្ហូបអីគេខ្ញុំទុកមកស្ទុះសិនណាខ្ញុំក្របទុកសិនតើតបើកមួយមួយខ្ញុំទាំងអស់គ្នាវ៉ាវអូយគ្រាន់តែឃើញក៏តំណងដែរ